យ៉ាងណា
ងដូច្នេះហើយដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់បានធ្វើនៅពិធីបុណ្យយើងនេះឃើញថាធ្វើច្រើនបែបច្រើនយ៉ាងហើយនឹងច្រើនថ្ងៃនេះមកហើយបងណាដូចជាសមាភិបបានបញ្ជាក់ពីរងាជវិញក៏លើកយកអពីអត្តន័យនៃការធ្វើហ្នឹងក៏ញាតិញោមបានយល់បានជួយជ្រាបច្បាស់ណាស់ដែរហើយពីរងាជវិញមកលើកអពីញាតិញោមពីសពាក់សឲ្យតែមានរូបស្លាប់ទៅមានស្លៀកសពាក់សហ្នឹងញោមដឹងហើយហើយដល់មួយទៀតមានរូបស្លាប់ហេតុអីបើវាស្លៀកមកពាក់មកហ្នឹងក៏ញាតិញោមបានដឹងពីរងាជវិញខ្លះហើយមួយចំណែកទៀតដែលញាតិញោមបានឥតប្រសងទៅសូមបានសកលនៅកន្លែងសពហ្នឹងដើម្បីជាប្រយោជន៍អីក៏ញាតិញោមបានដឹងពីរងាជអស់ដែរហើយណាដោយឡែកតែញាតិញោមមិនបានមកទេទៅមកដល់ប៉ុន្តែបើសិនថាបានលើកយកធម៌ទៅមកសម្ដែងទៀតថាបីដូចជាដដែលដដែលញាតិញោមតែស្ដាប់ស្ដាប់ហើយនោះក៏គាត់ជាជាដែរដូច្នេះនៅក្នុងពេលនេះជាពេលមួយដែលហៅថាបុណ្យតាស្លងជាគម្រប់គួប7ថ្ងៃជូនចំពោះញោមអុកខាន់ដែលគាត់បានធ្វើការកិរិយាទៅឥឡូវថ្ងៃនេះកូនចៅប្រុសស្រីនិងភរិយាព្រមទាំងសាច់ញាតិបានធ្វើបុណ្យវេដាស្លងមុនទៅបញ្ជាក់អំពីបុណ្យវេដាស្លងខ្មែរសូមលើកយកធម៌មួយកន្លែងដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសម្រាប់ពិចារណារៀងរៀងខ្លួនដើម្បីឲ្យកើតមាននៅក្នុងខន្ធណារបស់យើងឲ្យបានបុណ្យបានប្រសើរចឹងធួរដែលយើងត្រូវពិចារណារៀងរៀងខ្លួនគ្រប់គ្រប់គ្នានោះបើសាមាសាពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកឲ្យឈ្មោះហៅថាអភិនហបបញ្ញវេកណៈធัวពាក្យថាអភិនហបបញ្ញវេកណៈធัวប្រែថាធัวដែលបព្វជិតដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពិចារណារឿយរឿយហៅថាអភិនហបបញ្ញវេកណៈធัวចឹងអភិនហបបញ្ញវេកណៈធัวនេះមាន5ប្រការចឹងធัว5ប្រការហ្នឹងជាមើលញោមតាមតាមស្ដាប់មើលតើអ្វីខ្លះដែលគួរយើងយកមកពិចារណាចឹង5ប្រការនឹងទី1ហៅថាចរិយធម្មមហេចរាំងអនត្រីតោអាត្មាឯងមានសេចក្តីចាស់ជរាជាធម្មតាមិនអាចខ្លក់ប្រឡងផុតអំពីសេចក្តីចាស់ជរានោះបានឡើយទី2ជាធិធម្មមហេជាធិអនត្រីតោអាត្មាឯងមានសេចក្តីឈឺចាប់ជាធម្មតាមិនអាចប្រឡងនៅសេចក្តីឈឺចាប់នោះបានឡើយទី3មរណៈធម្មោមហេមរណៈអនត្រីតោអាត្មាឯងមានសេចក្តីប្រោតប្រាសចាករបស់ជាទីស្រឡាញ់ទាំងអស់បងត្រូវតែទទួលនៅសេចក្តីស្លាប់បងអាត្មាឯងមានសេចក្តីស្លាប់ជាធម្មតាមិនអាចប្រឡងនៅសេចក្តីស្លាប់នោះបានឡើយទី4សាពេមេបយេហេមលាពេហេនាមាភាវោវិនាភាវោអាត្មាអញមានសេចក្តីប្រោតប្រាសចារបស់ជាទីស្រឡាញ់ទាំងអស់មិនអាចចន្លងផុតអំពីសេចក្តីស្រឡាញ់នោះបានឡើយទី5កម្មសកោមហេកម្មទាយាតោកម្មយោនិកម្មពុទ្ធុកម្មបសសរណោយ៉ាងកម្មអង្គរសាមិអាត្មាអញត្រូវតែមានកម្មជារបស់ខ្លួនមានកម្មជាកំណើតមានកម្មជាថាវង
មានកម្មជាពូជអាត្មាអាចធ្វើកម្មល្អទទួលផលល្អធ្វើកម្មអាក្រក់ទទួលផលអាក្រក់ធួរទាំង5ប្រការនេះហើយហៅថាអភិនហបញ្ចវេគណៈធួរគឺធួរដែលមានញោមពុទ្ធបរិស័ទព្រមតាំងបព្វជិតដែលគូនៅក្នុងសាសនាពិចារណារឿយរឿយគ្រប់មនុស្សទូទៅទាំងអស់ព្រោះដូចជាបសំលោកបានសូត្រពីអ្នកជាបឋមោនិកមសធម្មោដចាវិយ៉ាងអេកកលសធម្មោដចាវិយ៉ាងអេកកលសធម្មោសាបាសលោកាសសទេវកាសអេសេវធម្មោយតិតាំងអនិច្ចតាយតិតាំងទុក្ខតាយតិតាំងអនត្តាចឹងធัวនឹងហើយជាធัวសំខាន់នៅលើ3ប្រការនឹងសម្រាប់យើងពិចារណាយតិតាំងអនិច្ចតាធัวនឹងមិនមែនជាធัวសម្រាប់អ្នកស្រុកតែមួយមួយទេហើយក៏មិនមែនជាធัวសម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធัวសម្រាប់មនុស្សសាព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបណាធัวណាដែលមានឈ្មោះថាអនិច្ចតាធัวធัวណាដែលមានឈ្មោះថាទុក្ខតាធัวធัวណាដែលមានឈ្មោះថាអនត្តាធัวសុទ្ធតែធัวសម្រាប់មនុស្សសាព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបត្រូវតែទទួលធัว3ហ្នឹងបាទហើយកាលណាបើយើងត្រូវតែទទួលធัว3ហ្នឹងហើយយើងត្រូវតែពិចារណាធัว5ប្រការដូចជាអាត្មាបញ្ជាក់បាញ់បញ្ជាក់បាទចឹងធัวណាដែលមានឈ្មោះថាទុក្ខតាធัวសភាពជាទុក្ខបាទណាកើតមកត្រូវតែទុក្ខធัวណាដែលមានឈ្មោះថាអនិច្ចតាធัวគឺសភាពមិនមែនជារបស់ខ្លួនធัวណាដែលជាអនត្តាធัวទាំងនោះមិនមែនជារបស់ខ្លួនធัวណាដែលជាអនិច្ចតាធัวធัวនោះគឺសភាពមិនទៀងបាទណាធัวទាំង3ទាំងធัวណាដែលមានឈ្មោះថាអនិច្ចតាធัวធัวនោះគឺមិនទៀងធัวណាដែលមានឈ្មោះថាទុក្ខតាធัวធัวនោះជាទុក្ខធัวណាដែលមានឈ្មោះថាអនត្តាធัวធัวនោះគឺសភាពមិនមែនជារបស់ខ្លួនណាយ៉ាងធัวនឹងហើយជាធัวសម្រាប់មនុស្សសាស្ត្រទេវតាមានព្រមទាំងអស់ពិចារណាគ្រប់គ្រប់ហើយកាលណាមកពិចារណាគ្រប់គ្រប់ហើយយើងត្រូវគិតអំពីអភិន្នាបញ្ញវេគណៈធัวទាំង5ប្រការចឹងអភិន្នាបញ្ញវេគណៈធัวទាំង5ប្រការនឹងស្មើសូមលើកយកនៅមេត្តាទី1មកបច្ច័យចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានទាំងសម្រាប់យកទៅពិចារណាឲ្យកើតមាននៅក្នុងខណ្ឌសន្តានរៀងរៀងខ្លួនមេតិកាធัวទី1ដែលហៅថាចរិយធម្មោមហិចរាំងអនត្តីតោអាត្មាអញមានសេចក្តីចាស់ជរាជាធម្មតាមិនអាចកន្លងសេចក្តីចាស់ជរានោះបានឡើយចឹងញាតិញោមគួរតែយល់ហេតុអីបានជាធัวនឹងពុទ្ធលោកសម្ដែងមកថាអាត្មាអញមានសេចក្តីចាស់ជរាជាធម្មតាមិនអាចកន្លងសេចក្តីចាស់ជរានោះបានឡើយតែអីទៅបានជាទៅចាស់ជរាហើយចាប់ទុកថាជាធម្មតាទៅវិញយោព្រោះថាពពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គលោកសម្ដែងមកថាចាស់ជរាជាធម្មតាហ្នឹងមានន័យថាជាធម្មតារបស់មនុស្សសត្វទេវតាមានព្រមទាំងអស់គ្រប់រូបបាទណាចាស់ជរាហ្នឹងបានន័យថាជាធម្មតារបស់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបហើយតែទទួលនៅសេចក្តីចាស់ជរានឹងជាធម្មតាមិនកន្លងផុតអំពីសេចក្តីចាស់ជរានេះបានទេបាទហើយយើងហ៊ានកើតយើងត្រូវតែទទួលនៅចាស់ជរានឹងគ្រប់គ្នាទាំងអស់បាទយើងមិនអាចរត់រួចជាផុតពីចាស់ជរានេះបានទេបាទព្រោះចាស់ជរានេះមានន័យថាកើតមាននៅក្នុងខណ្ឌសន្តានយើងនឹង2ប្រការជរាទី1
ហៅថាចាស់ជរាដោយកំបាំងភ្នែកចាស់ជរាទី2ចាស់ជរាដោយមិនកំបាំងភ្នែកចឹងអ្វីខ្លះដែលញោមមើលទៅឃើញថាចាស់ជរាតែមិនកំបាំងភ្នែកចាស់ជរាតែមិនកំបាំងភ្នែកដូចយើងឈឺពោះយើងជុកចាប់សារពាមកាយអាហ្នឹងហើយជរាតែកំបាំងភ្នែកហើយដល់ជរាតែមិនកំបាំងភ្នែកដូចជាសក់ស្កូវណាសាច់យើងស្វាត់ជ្រៀវជ្រិតហើយពេញបាក់ហ្នឹងអាហ្នឹងហៅថាជរាតែមិនកំបាំងភ្នែកប៉ុណ្ណាយ៉ាងមនុស្សយើងតែតែមានជរាទាំងពីរប្រការហ្នឹងគ្រប់មនុស្សទាំងអស់គេហៅថាបតិឆន្ទជរាអបតិឆន្ទជរាប៉ុណ្ណាជរាតែមិនកំបាំងភ្នែកជរាតែកំបាំងភ្នែកជរាតែកំបាំងភ្នែកលុះត្រាណាតែយើងប្រាប់អ្នកដទៃទៅអ្នកដទៃបាទហ្នឹងហើយជារៀនណាតែមិនកំបាំងភ្នែកយើងបាច់ប្រាប់អ្នកដទៃទេតែតែគេមើលឃើញដូចសក់យើងស្កោតហ្នឹងគេអាចមើលឃើញណាយើងបាច់ប្រាប់គេទេដូចពេញយើងបាក់ហ្នឹងគេអាចមើលឃើញបងណាហើយដូចសាច់យើងស្វាត់ជើងជើងហ្នឹងក៏គេអាចមើលឃើញអាហ្នឹងហៅថាជារៀនមិនកំបាំងភ្នែកហើយបើជារៀនតែបាំងភ្នែកដូចជាភ្នែកយើងមើលលែងឃើញមើលលែងច្បាស់ហ្នឹងអាហ្នឹងកំបាំងភ្នែកដែរដូចយើងជំងឺឈឺក្បាលមុនហ្នឹងក៏មានកំបាំងភ្នែកគេដែរដល់យើងប្រាប់គេដូចឈឺពោះដូចចុកចាប់សារពាង្គកាយហ្នឹងក៏យើងប្រាប់គេដែរទៅគេដឹងណាអញ្ចឹងមនុស្សយើងកើតឡើងទៅតែជរាទាំងពីរប្រការហ្នឹងគ្រប់សង្កត់គ្រប់មនុស្សទូទៅទាំងអស់ជាធម្មតារបស់មនុស្សសាស្ត្រព្រមទាំងទេវតាមានព្រមក្នុងគតិកាលយើងនៅក្មេងស្ដាប់អីឬសូរច្បាស់កលែដល់ថាឥឡូវចង់និយាយអីដល់តាចិត្តឬយំចាស់មកយេដល់ឲ្យខ្លាំងតិចបើមិនខ្លាំងគាត់ស្ដាប់ឮទេបងណាអានឹងមកពីអីមកពីរោគក្នុងជាតិខ្ញុំឃើញទេបើអញ្ចឹងក្នុងម្នាក់អំណាចសុទ្ធតែមានទាំងអស់មានញោមណាអាចជាគាត់រត់ឲ្យរួចពីរោគទាំងអស់នឹងបានទេណារោគក្នុងជាតិដល់គេរោគកោរោគក្នុងជាមកបើរោគក្នុងជាមកខ្ញុំណាមានរោគក្នុងជាមកទេបាទនិយាយស្បោយអីទៅទៅទៅហើយអារោគនេះអស់យោណាណាហើយតោះទៅរោគគោរោគត្រង់កលថ្មិចបាទរោគត្រង់កលថ្មិចញោមដែរឈឺថ្មិចហ៎ឈឺណាស់វិញអញ្ចឹងសត្វតារោគទាំងអស់ញោមមានញាតិយោណាមួយអត់មានរោគទេក្នុងអាទួលខ្លួនម្នាក់ម្នាក់ទៅទៅទទួលរោគយ៉ាងតិចក៏តបឡើងទៅដែរប៉ុណ្ណាអានឹងពេញផលដែរបាទចឹងក្នុងន័យហ្នឹងហើយបានជាប្រពុតលោកឲ្យយើងពិចារណាណាថាយើងទាំងអស់គ្នាសុទ្ធតែមានរោគជាធម្មតាมันអាចកន្លងផុតអំពីរោគទាំងបានទេយល់ណាបាទត្រូវទៅពិចារណាចឹងហើយបើយើងពិចារណាឃើញចឹងហើយយើងកុំខ្លាំងបងណាយើងកុំខ្លាំងយើងត្រូវដាក់ចិត្តរបស់ផងរបស់យើងណាឲ្យវាគិតឃើញអំពីផ្លូវធម៌បងណាផ្លូវធម៌ហ្នឹងគឺយើងត្រូវពិចារណាថាអស់អាត្មាអញទោះបីជាបដ ாய் ចិត្តឲ្យខ្លាំងយ៉ាងណាក៏គិតបំផុតជាមិនរួចអំពីឈឺចាប់នេះបែបនឹងបានដែរអញ្ចឹងដូច្នេះយើងគួរតែដាក់ចិត្តយើងមិនឲ្យទន់ល្មមឲ្យមានហេតុការសុជីវធម៌ឲ្យមានសិលធម៌ក្នុងខ្លួនបងណាព្រោះថាកាលណាបើយើងដាក់ចិត្តខ្លាំងចិត្តនោះមិនអាចជួយយើងបានទេបងណាបាទអាហ្នឹងជាគួរតែយើងត្រូវពិចារណាបាទហើយដល់ទី3ហៅថាមរណៈធម្មោមហេមរណៈអនតីតោអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនអាចកន្លងទៅសេចក្តីស្លាប់ទៅបានទេបងណាបាទអានឹងស្លាប់ក៏ជាធម្មតាប៉ុន្តែមនុស្សសត្វទេវតាមានគ្រូណាយល់ណាមិនអាចកន្លងទៅសេចក្តីស្លាប់បានទេយើងទាំងអស់គ្នាណាយើងដឹងហើយយើងចូលហើយណាមនុស្សកើតមកទៅក្នុងលោកមានពីណាមួយជាផុតរួចទៅសេចក្តីស្លាប់បានទេព្រោះស្លាប់នឹងមានពីរប្រការប្រការទី1គេហៅថាកាលមរណៈប្រ
កាលទី2គេហៅថាកាលមរណៈបងណាស្លាប់នឹងមាន2ហ្នឹងបងកាលមរណៈគឺស្លាប់ទៅតាមកាលអកាលមរណៈស្លាប់ខុសកាលបងណាបងអញ្ចឹងមនុស្សយើងកើតឡើងក្នុងលោកតែតែស្លាប់តាមកាលទី2ហ្នឹងកាលមរណៈស្លាប់ទៅតាមកាលហ្នឹងមានន័យថារហូតដល់យើងបានអាយុដល់75ឆ្នាំឡើងទៅអានេះគេហៅថាស្លាប់តាមកាលហើយបើយើងស្លាប់ក្រោយពីអាយុ75ឆ្នាំអានេះគេហៅថាស្លាប់ខុសកាលណាស្លាប់ខុសកាលនៃពុទ្ធបាទក៏ប៉ុន្តែក្នុងន័យមួយទៀតថាបើបុគ្គលណាស្លាប់ទៅដោយតៃហោណាស្លាប់ដោយថ្នាក់ពីលើផ្ទះដោយកបីវត្តដោយគ្រោះថ្នាក់សារាចរអានេះគេចេះវិចារទុកថាស្លាប់ខុសកាលដែរបាទស្លាប់ខុសកាលដែរប៉ុន្តែបើតាមគ្រឹះស្ដីនៃពុទ្ធថាឲ្យតែបុគ្គលណាស្លាប់ទៅតាមអាយុច្រើនតែអាចពី75ឆ្នាំឡើងទៅអានេះគេហៅថាតាមកាលបាទណាចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបចឹងបាទចឹងសេចក្តីស្លាប់នេះនៅគ្រប់ពេលគុវលាទាំងអស់ចំពោះមនុស្សសាស្ត្របាទគ្រប់វិនាទីទាំងអស់មនុស្សយើងកាលណាបកើតហើយសេចក្តីស្លាប់ហ្នឹងគឺមិននៅទីណាឆ្ងាយពីខ្លួនប្រាណយើងទេគឺទៅជាប់តែខ្លួនខ្លួនយើងហ្នឹងណាចឹងដូច្នេះយើងគួរតែពិចារណាពីសេចក្តីស្លាប់ហ្នឹងគ្រប់ពេលគុវលាទាំងអស់អតីតដូចពេលនេះពេលយើងអុកខានណាដល់ពេលក្រោយមកមិនដឹងទៅពេលយើងណាមួយទៀតទេណាអញ្ចឹងយ៉ាងណាមិញការកើតឡើងទៅតែទទួលនៅសេចក្តីស្លាប់គ្រប់គ្នាទូទៅទាំងអស់អញ្ចឹងយើងត្រូវពិចារណាបែបហ្នឹងទើបយើងអាចធ្វើឲ្យចិត្តយើងអាចបង្កើតនៅហៅថាសេចក្តីល្អបានតែបើយើងមិនពិចារណាដោយធម៌ទាំងអស់ហ្នឹងទេចិត្តរបស់ផលរបស់យើងនៅតែប្រកាន់លោភៈទោសៈមោហៈហ្នឹងធ្វើឲ្យចិត្តយើងហ្នឹងកាន់តែខឹងកាន់តែចង់បានកាន់តែបទុស្រ័យកាន់តែវង្វេងទៅអាហ្នឹងនាំឲ្យយើងធ្វើអំពើអាក្រក់សពគ្រប់បែបយ៉ាងមិនអាចរស់នៅសេចក្តីសុខមកដល់ខ្លួនបានទេអញ្ចឹងលោកប្រាណាដែលយើងពិចារណាធម៌បែបហ្នឹងទៅរស់នៅសេចក្តីសុខចំពោះខ្លួនឯងបានអានទី3ដល់ទី4សាបេឯមេបយេហេមេបេហេមេមេភាវោវិមេភាវោណាអាត្មាអញមានសេចក្តីប្រោតប្រាសចាររបស់ជាទីស្រឡាញ់ទាំងអស់មិនអាចប្រឡងផុតនៅសេចក្តីស្រឡាញ់ទាំងអស់នោះបានទេអញ្ចឹងយ៉ាងណាមិញពេលដែលអ្វីយើងកំពុងតែស្រឡាញ់គ្រប់គ្នាទូទៅទាំងអស់ហ្នឹងកាលណាបើស្លាប់ទៅហើយប្រោតប្រាសចាររបស់ជាទីស្រឡាញ់ទាំងអស់ហ្នឹងហើយមិនអាចចង់បានរបស់អ្វីមួយដែលយើងយកទៅបានទេណាដូចយើងស្រឡាញ់កូនស្រឡាញ់ចៅស្រឡាញ់ផ្ទះទៀងប្រាក់កែវកងពីទូសូកាទាំងអស់ហ្នឹងគឺរបស់ហ្នឹងយកទៅបានទេញោមណាយកទៅបានទេអ្វីដែលស្រឡាញ់បំផុតគឺយកទៅបានទាំងអស់បងអញ្ចឹងអ្វីទាំងអស់ហ្នឹងគឺប្រោតប្រាសចាស់អស់រីអត់មានយកអីទៅបានទេអញ្ចឹងយើងត្រូវពិចារណាចឹងថាអ្វីដែលយើងខំប្រឹងតាំងពីតូចៗស្មាចេះដឹងមានគូស្វាមីភរិយាគ្នាជាប្រិយប្រពន្ធមកពេលណាខំប្រឹងប្រែងចាប់ចែងធ្វើកិច្ចការងារលំបាកលំបិនរកពេលឈប់ពេលសម្រាកឃើញដើម្បីចង់មានចង់បានរបស់គេបងគូចឹងទៅដល់ពេលយើងស្លាប់ទៅមានយករបស់អីទៅបានទេអញ្ចឹងយើងត្រូវប្រណាស់របស់ញាតិស្រឡាញ់ទាំងអស់ហ្នឹងអត់មានយកអីទៅបានតតែសោះបងហើយដល់អត់មានយកអីទៅបានតសោះចឹងទៅក៏មានធัวទី5មួយទៀតសម្រាប់យើងពិចារណាគេហៅថាកម្មសកលមហេកម្មទាយាតោកម្មយោនេះកម្មផលទុកម្មបដិសរណោយ៉ាងកម្មករសាមិអាត្មាអញមានកម្មជារបស់ខ្លួនអាត្មាអញមានកម្មជាកំណើតអាត្មាអញមានកម្មជាថៅពងអាត្មាអញមានកម្មជាមរតកណាកាយវិជាចិត្តល្អហើយញាតិញោមស្លាប់ទៅទៅកម្មទីកន្លែងដ៏ល្អតែបើញាតិញោមធ្វើនៅអំពើអាក្រក់តាមផ្លូវកាយផ្លូវវិជាញ
ញាតិញោមស្លាប់ទៅទទួលផលអាក្រក់បងណាអញ្ចឹងការដែលញាតិញោមធ្វើតាមផ្លូវណាអាក្រក់ហ្នឹងញាតិញោមកំពុងតែស្រឡាញ់អំពីការធ្វើហ្នឹងញាតិញោមមើលទៅឃើញថាអំពើហ្នឹងជាតែជាអំពើល្អអំពើហ្នឹងចេះតែជាអំពើមិនជាបាបអីទេណាពេលដែលញាតិញោមធ្វើទៅអំពើហ្នឹងវាបន្តចេញមុខមកឲ្យញោមញោមចេះតែសប្បាយចិត្តថាអំពើដែលញោមធ្វើអាក្រក់មកហ្នឹងញោមចេះតែយល់ឃើញថាល្អអើតើជាញោមចិត្តទៅធ្វើទៅនាំឲ្យញោមទទួលបានហ្នឹងការដែលធន់ឡើងញោមណាធន់ឡើងយើងដូចញោមធ្លាប់បានដឹងហើយដូចជាមនុស្សយើងទូទៅទាំងអស់នៅក្នុងលោកយើងហ្នឹងច្រើនញាតញោមមួយចំនួនយល់ខុសអំពីការធ្វើនៅអំពើអាក្រក់ហ្នឹងអត់តែឃើញអាក្រក់ណាចេះតែឃើញល្អល្អហើយយើងក៏ចេះតែនាំគ្នាធ្វើដល់នាំគ្នាធ្វើដល់ទីបំផុតត្រូវតែទទួលទុកដល់ទទួលទុកគួរពេលតែម្ដងញោមណាអានឹងញាតញោមខ្លះមានការស្ដាយក៏អញ្ចឹងបាទតែបើញាតញោមខ្លះមានការពិចារណាឲ្យដិតដល់មុននឹងពេលញាតញោមតាមទៅនឹងបានធ្វើល្អសពគ្រប់បែបយ៉ាងមិនស្ដាយទេតែឲ្យញាតញោមមិនបានធ្វើល្អពេលដែលខ្លួនស្លាប់ទៅអានឹងមានន័យថាស្ដាយក៏ហើយយល់ណាបាទមកមូលហេតុអីមូលហេតុញាតញោមធ្វើអាក្រក់ទៅអត់ដែលធ្វើអាក្រក់បានញាតញោមចូលចិត្តតែធ្វើអាក្រក់បាទអញ្ចឹងការដែលធ្វើអាក្រក់នាំឲ្យយើងចេះតែធ្វើអាក្រក់ដោយការរឿងពីសម័យដែលបសាមាសាពុទ្ធជាម្ចាស់នៃយើងគង់នោះក៏មានអញ្ចឹងដែរញោមណាមានតាបោះពួកជាច្រើនអង្គច្រើនពីអញ្ចឹងទៅក៏លោកបានផ្លាស់ពីលំនៅហ្នឹងបានមកកសាលនៅអូសៀននៃបរិជាបាទទៅជិតអូសៀននៃបរិជាអញ្ចឹងពេលនោះក៏លោកបានមកចម្រើនធัวនៅទីកន្លែងជិតអូសៀននៃបរិជាហ្នឹងអញ្ចឹងទៅចឹងមានអ្នកបម្រើម្នាក់ក៏មកតាមបម្រើតាបោះនឹងដែរបាទមកចម្រើនធัวនៅកន្លែងជិតអូសៀនរាជានឹងចឹងទៅស្ដាប់តែរាជានោះខឹងស្ត្រីម្នាក់ដែលធ្វើការនឹងបិញចិត្តក៏ដេញស្ត្រីនឹងចេញពីការងារនឹងជួយឲ្យធ្វើការងារនឹងចឹងទៅបាទណាដល់ដេញស្ត្រីនឹងចេញពីការងារនឹងចឹងទៅស្ត្រីនឹងអស់ការងារធ្វើក៏ខឹងក៏បានដើរមកកន្លែងអូសៀនកន្លែងតាបោះចម្រើនធัวណាមកដល់ឃើញតាបោះកំពុងតែអង្គុយចម្រើនធัวគេទៅក៏ខឹងពេកក៏ឃើញតាបោះកំពុងតែអង្គុយចម្រើនធัวគឺស្ងៀមស្ងប់ញញឹមចេះទៅក៏ខឹងក៏កំោលកើតមាននៅក្នុងខ្លួនក៏ស្ដោះទឹកមាត់ក៏ខ្វាច់បាក់លើប្រកែកតាបោះហ្នឹងទៅបាទណាស្អែកឡើងបរិជាក៏មានចិត្តចង់ហៅឲ្យធ្វើការវិញបាទអញ្ចឹងពេលនោះក៏សួរបរិសនិងស្ត្រីនឹងថាមើលតែឯងទៅពីនេះហេតុអីបានយើងទិញតែឯងចេះហើយហៅតែឯងឲ្យមកធ្វើការវិញហ្នឹងតើនាងឯងហើយនឹងតែឯងទៅនឹងបានធ្វើអីខ្លះបានឲ្យយើងមានចិត្តស្រឡាញ់តែឯងឲ្យមកធ្វើការវិញចឹងពេលនោះអ្នកតាពីរហ្នឹងក៏បានឆ្លើយថាទេពេលដែលបរិជាដេកទៅអត់មានបានមកធ្វើបុណ្យអីណាល្អទេក៏ទៅស្ដោះសង្ឃាត់ដាក់តែបោះហ្នឹងដល់ស្ដោះដាក់ចឹងទៅបានព្រះអង្គជួយចិត្តឲ្យមកធ្វើការងារនឹងវិញបរិជាឬសូចឹងក៏មកចាប់ចែងឲ្យពួកតាហានពួកអីនឹងក៏ស្បានក៏បានតែពួកតាហាននឹងថាអោឥឡូវអ្នកទាំងអស់គ្នាមុននឹងទៅស្បាំងណាតាហានប្រមាណជា 20,000 អ្នកហ្នឹងណាមុននឹងទៅស្បាំងនាំគ្នាទៅស្ដោះទៅផ្ដាក់មកខ្វាច់លើប្រកែកតែបោះនឹងគ្រប់គ្រប់គ្នាទៅហើយកាលណាទៅស្បាំងហ្នឹងនឹងអាចឈ្នះហើយសង្គ្រាមតាមបាបណាហ្នឹងគ្មានវិណាបាញ់ត្រូវទេអញ្ចឹងទៅនោះតាហាន 20,000 អ្នកជាងហ្នឹងយកទៅស្ដោះទៅផ្ដាក់ប្រកែកតែបោះនឹងគ្រប់គ្នាទាំងអស់យកដោះដាក់ប្រកែកលោកកពុះចាំបានធัวចាំពេលនោះយើងយកពុទ្ធបរិស័ទទាំងឡាយនិយាយពីពួកសាហានហ្នឹងក៏នាំគ្នាទៅស្បាំងដល់ទៅស្បាំងចឹងទៅទៅស្នះពួកសត្រូវហ្នឹងក៏ណាពួកសត្រូវបាញ់មកអត់ត្រូវអត់អីទេបងអត់ត្រូវអត់អីទេវល់ត្រឡប់មកវិញបងណាក៏វល់ត្រឡប់មកវិញហ្នឹងក៏សុខចិត្តពួកអស់គ្រប់គ្នា
ដល់អ៊ូអគ្រប់គ្រងគ្នាទៀតទៅត្រីកាអី2 3ថ្ងៃក្រោយមកទេវតាលោកខាងសួរហ្នឹងក៏បានស្ដីពីលើមេឃមកតែឥឡូវនេះអ្នកទាំងអស់គ្នាបើអ្នកណាមានចិត្តល្អសម្រាប់មេត្តាហើយតាំងធ្វើបន់សូមអ្នករំដោះគ្នាចេញពីនគរហ្នឹងឲ្យផុតអស់ទៅនៅ2 3ថ្ងៃទៀតត្រូវតែនគរហ្នឹងអាចតែទីទីអស់ហើយព្រោះថានៅក្នុងមកនេះសុទ្ធតែមនុស្សធ្វើបាបកម្មធ្ងន់ណាស់ឥឡូវបើអ្នកណាធ្វើបុណ្យសុំជួយត្រត់ចេញឲ្យអស់បើអ្នកណាធ្វើបាបអានឹងឲ្យគេនៅចុះហើយក៏មានបរិសុទ្ធម្នាក់ដែលជាអ្នកបំរើមេត្តាបិតាហើយជាអ្នកជួយបុណ្យក៏ភៀសខ្លួនចេញពីនគរហ្នឹងទៅស្រាប់តែ2ថ្ងៃក្រោយមកញោមបានភ្លៀងណាភ្លៀងហ្នឹងសិតតែលើកលើងមកឆេះនគរឆេះវាំងឆេះមនុស្សម្នាតែធ្វើបាបកម្មតែបាបណាវិលចាក់ចាយងប់អស់លិចអត់មានសល់រះសោះពេលឲ្យងប់ទៅចឹងទៅយើងយកពុទ្ធបរិស័ទឡាយផ្លាក់ទៅរស់ទាំងអស់គ្នាបងណាផ្លាក់ទៅរស់ទាំងអស់គ្នាអ្នកដែលសោះទឹកបរដាក់ណាក៏តាំងពីមត្រី2អ្នកតាំងពីទាហានមើលអ្នកជាងហ្នឹងតាំងពីករីជាក្នុងវាំងហ្នឹងបានលើកភ្លើងឆេះអស់លិចបងណាភ្លើងឆេះទាំងវាំងឆេះទាំងអស់ហ្នឹងស្លាប់អស់តោះស្លាប់មិនមកកើតជាមនុស្សវិញបង្កើតនៅរស់រហូតដល់សពថ្ងៃហ្នឹងក៏មកវិញខ្ញុំណាតែដោយសារអីដោយសារធ្វើនៅអំពើបាបកម្មធ្ងន់អីជារឹកលើកកម្មហើយកម្មនឹងនៅតែឲ្យកាលណាយើងធ្វើអំពើអាក្រក់យើងទៅកើតទីទុកលំបាកដូចជារឿងតែអាត្មាវាបានប្រជាក់ពីកណ្ដាលមកអញ្ចឹងខ្ញុំណាអញ្ចឹងសូមញោមទាំងអស់គ្នាពិចារណាធម៌ទាំង4ប្រការទាំង5ប្រការហ្នឹងហើយញោមនាំគ្នាធ្វើនៅអំពើល្អទៅណាដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើនព្រោះថាមនុស្សយើងស្លាប់ទៅត្រូវតែទទួលផលតែពីហ្នឹងកម្មល្អបានទទួលផលល្អកម្មអាក្រក់បានទទួលផលអាក្រក់យ៉ាងណាមិញដូចជាញោមអុកខានជាដើមគាត់បានធ្វើនៅអំពើល្អអញ្ចឹងមានន័យថាពេលដែលគាត់ស្លាប់ទៅយើងមើលឃើញល្អសត្វគ្រប់បែបយ៉ាងតាំងពីគាត់បានបន្តបណ្ដាលក្រុមគ្រួសារកូនចៅគាត់ក៏បានល្អរហូតដល់គាត់បានកសាងសង្គមកសាងសាសនាក៏បានច្រើនរហូតដល់គាត់ឈឺក៏មានញាតិញោមពុទ្ធបរិស័ទទៅសួរសុខទុក្ខមិនឈប់មិនឈររហូតដល់គាត់មានមិត្តភក្តិញោមប្រធានវត្តយើងហ្នឹងក៏ជាមនុស្សល្អរហូតដល់គាត់ស្លាប់ទៅក៏មានញាតិញោមពុទ្ធបរិស័ទជាពិសេសគឺភរិយារបស់គាត់កូនចៅរបស់គាត់ធ្វើបុណ្យឲ្យរហូតដល់7 8ថ្ងៃរហូតដល់ពេលដែលហែសពក៏មានមនុស្សម្នាមកចាល់កកគ្រប់ទិសទីទាំងអស់អាហ្នឹងហើយសុទ្ធតែជាលក្ខណៈមួយដែលយើងអាចមើលឃើញថាជាទង្វើឬក៏ជាអំពើដ៏ល្អរបស់គាត់ដែលអាចឲ្យយើងមើលឃើញចាក់ដែរអញ្ចឹងយើងមើលឃើញចាក់ដែរហ្នឹងហើយជាអំពើល្អអញ្ចឹងកាលណាបើអំពើល្អទាំងអស់ហ្នឹងហើយអាចសន្និដ្ឋានថាគាត់បានទៅដល់ឋានសុគតិភពហើយព្រោះយើងមើលឃើញល្អបច្ចុប្បន្នហ្នឹងចាក់ដែរហើយអញ្ចឹងមានន័យថាគាត់ធ្វើល្អសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងទៅអាចឲ្យធ្វើទៅកម្មទាំងអស់ហ្នឹងកើតបើគាត់មិនអាចធ្វើល្អកម្មទាំងអស់ហ្នឹងក៏យើងមិនអាចធ្វើបានក៏គិតមិនព្រៃរហូតមកដល់ថ្ងៃនេះដែរអញ្ចឹងមានន័យថាគាត់ស្លាប់ទៅកម្មរបស់គាត់ហ្នឹងកម្មល្អកាលណាបើគាត់កម្មល្អបែបហ្នឹងគាត់បានទៅកើតឋានសុខតែភពហើយបងណាប៉ុន្តែយើងបានធ្វើតាមបារមីក៏ជួយទៅដល់គាត់ហើយជួយដល់គាត់ហើយគាត់តែតែបានទៅកើតឋានសុខឥឡូវរមនីពេលតែគាត់បានទទួលសុខឥឡូវរមនីហើយយើងទាំងអស់គ្នាកូនចៅប្រុសស្រីសាច់ញាតិបងប្អូនទាំងអស់ក៏បានសុខបានចម្រើនដែរអញ្ចឹងដូច្នេះហើយយើងញោមពុទ្ធបរិស័ទទាំងឡាយការសម្ដែងធម៌ទេសនាអំពីអភិន្នាបញ្ញវេកណៈធម៌ទាំង5ប្រការតាំងពីជារាធម្មមហេចរៈអនត្តីតោជាទីធម្មមហេជាធនអនត្តីតោមរណៈធម្មមហេមរណៈអនត្តីតោសាពេមិយេហេមនីយេហេនិយានិយភាវុនិយ
ពាវោហើយកម្មសកលមហេកម្មពាយោតោកម្មយោនិកម្មពន្ធុកម្មបដិសរណោយ៉ាងកម្មតរិសាមិធម៌ទាំង5ប្រការនេះគឺតែយិតយោពុទ្ធបរិស័ទយិតទាំងអស់គ្នាអាចស្ដាប់បានអាចពិចារណាបានកលទៅជាពុទ្ធជាកសលដល់យិតយោទាំងអស់គ្នាគ្រប់គ្រប់គ្នាហើយចឹងទៅតាមនេះមកពីក៏សំគួរដល់ពេលវេលានឹងបញ្ចប់ក៏ប៉ុន្តែមុនបញ្ចប់ក៏សូមបំរើបំពួនបន្តនៅកងការមហាកសលទាំងអស់នេះជួយចំពោះញោមអុកហាន់ដែលធ្វើការកិរិយាទៅថ្ងៃអាទិត្យរហូតដល់ថ្ងៃនេះថ្ងៃអាទិត្យវិញហើយចឹងសូមទួងរឹងវិញ្ញាណខាងរបស់ញោមអុកហាន់មកទទួលយកផលតាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី7នេះដើម្បីជាទីកប់ចិត្តទៅចុះពេលដែលបានទទួលហើយរួចផុតចាកកម្មពីវិរៈទាំងអស់នោះបានទៅកាលឋានសុគតិភពដល់ឋានសុគតិភពងាររេបាយក្រោយឲ្យពួកអជាសិរីមង្គលវិបលសុខចម្រើនគ្រប់ប្រការកាលពីដល់ភរិយាដល់កូនចៅប្រុសស្រីដល់បងប្អូនកូនចៅដល់សាច់ញាតិដល់ប្រសាងគ្រប់ព្រះអង្គបានជួបសពនៅពុទ្ធគរទាំង4ប្រការអាយុវណ្ណៈសុខៈបលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិភាពករណីជាម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាម្ចាស់ដើមទេវធានដើមបុណ្យមានសេចក្តីពន់ពងបំណងប្រាថ្នានៅសម្បត្តិណាពោណាសូមឲ្យបានសម្រេចរស់រានតន់ចិត្តគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ញាតិញោមបបីអខាឡៃអញ្ញាធម្មទេសនាទេសនាការសម្ដែងគួរគ្រីស្ទាក៏សន្មតថាចប់អេវ៉ាំងRa